ថែមបន្តិចមកទៅហើយទឹកកៅទឹកយកមកវែកទេអត់យកវែកទេយកទឹកទេអាស៊ីក៏ស៊ីអាខំក៏ខំអាខំខំអីណានិយាយស្អីទៅទៀតគេទៅស្ដាយគេពឹមតិចឯណាមួយបងមកវិញមកណែអត់ខ្វះទេអ្នកចាំយកខ្ញុំមកម៉ែខ្ញុំហ្នឹងប្រាប់ថាអត់ពីយើងទៅណោះកូនមីងដារងចាំដៃ10គេស្អាតល្អមចេះមើលការខុសត្រូវខ្ញុំចេះរស់ស៊ីមិនដូចតែយើងគួរតែឆាតអត់ទៅប្រយោជន៍ហ្នឹងឯងស្វាខ្ញុំអត់អើអត់ហ្នឹងឯងសម័យតែចោះតមានចោះហ្នឹងហើយនិយាយទៅបើស្ដាប់ក៏ឆាត់ទឹងមកអូជំនាញអាហ្នឹងហ៎នេះជំនាញគេតែថាគេប្រាប់អស់គ្នាអូចាំអីអញកម្មមកមីបែកគ្នាអាគូព្រេងទៅបាត់តាមយូអើវាគូកម្មហ្នឹងឯងតែឥឡូវជាប់ធំហ្នឹងអាគូកម្មហ្នឹងខ្ញុំត្រូវការជួបគ្រូព្រេងខ្ញុំកម្មមែនកម្មចូលច្បាក់នេះច្បាក់អាអូខ្ញុំនិយាយមួយបងឯងជួយយកលុយទៅសងក្នុងផ្ទះអ៊ី10000ហើយអ៊ីចាប់រួយនោះហើយវាឡើងហីកាទូរស័ព្ទ20រៀលហើយអាកន្លែងយកណៃយកទៅឆ្អើនោះ30ហើយអានេះថ្ងៃមុនណៃបោកស្រៀនទូរស័ព្ទបងអឺអាហ្នឹងអស់50រៀលទៀតចាំជួយសងសងផងចាប់ម៉ៃយើងទៅអីចាប់ម៉ៃទៅអូលុយម៉ែក្រុមខ្នោត200បងលួចហីយកបាត់យួយចាំសងគាត់ហ្នឹងនេះអូភ្លេចមួយទៀតបតោអើបងស៊ីគ្រឿងអស់ហើយបងភ្លេចសងគាត់ហ្នឹងស៊ីតិចខ្លះមើលបេនកុំព្យូទ័រប៊ូមនេះទៅទាំងអស់ហ្មងគ្រឿងសិតអាយទាំងអស់សងគាត់ហ្នឹងចឹងមិនពុកខ្ញុំជាលុតជាលុតអឺបើស៊ីអស់ហើយបាត់អីមិនលុតហែងហ្នឹងចរិតហែងហែងស៊ីបាយហើយហែងល្មមទៅហែងណែឡើងអីទៀតស៊ីហើយអីចេញទៅបាយចាំខ្ញុំសងហែងខ្ញុំល្មមចេញពីទីអញហែងស៊ីស៊ីលុយអញមិនឆ្អែតទេស៊ីបំម៉ែអញទៀតហែងចេញទៅអើលុយអានឯងទុកក្នុងទួបងយកធ្វើសហួយទៅផ្ទះម៉ែលុយឡើងទៀតអាប់ប្តីជំងឺអីអាប់ប្តីហើយស្អីអាប់ប្តីនេះអត់ដំណើរអត់ដំណើរនេះចឹងមីងហ៎ថ្ងៃហ្នឹងដូចអត់ឃើញឆាត Facebook ទេអើមែនក៏ជប់ជួយម្លឹកអញភ្លេចឲ្យឆឹងអូយថ្ងៃនេះអញខត់ប្រែផុសមួយសិនទៀតមេបងលុចចឹងដែរហាបងលុចឆាតដូចមិញឯងដែរអើយមិនដឹងទេចង់និយាយពាក្យនុកទៅជួវាទៅអូយហានីយ៉ាងឯងអូនស្លោកកោបលែកកោហានីជួយទៅអូននិស័យគ្នាធំណាស់ហើយមកមានតែប៉ុណ្ណឹងទៅវិញក៏ប៉ុណ្ណឹងហើយ
ាច់លេខ្ញុំអស់ហើយបាយទេបាយទៅដេញដេញទៅអស់និស័យនឹងគ្នាធំហ្នឹងហ៎មានតែប៉ុណ្្នឹងឯងអាពេលមកអាពេលទៅវិញក៏ប៉ុណ្្នឹងដែរថែមឲ្យមែនថែមឲ្យយកទៅទៀតអាចោបាត់ច្រឹកឌឺហ្នឹងណាទៅមកមានប្រមាណយកទៅវិញតែប៉ុណ្្នឹងបងបាច់លេខ្ញុំអស់ហើយបាច់តែខ្ញុំសងញើទៅពាក់លុយគេយើងទៅពាក់លុយគេតែប្រមាណតែខ្ញុំសុខគិតសងកុំឲ្យទៅពាក់ចិត្តជាមួយអាមនុស្សដូចឯងហ្នឹងតែផតផតហេតុទៅវិធានភូមិផងតែសញ្ញាលេងលះហេតុផងគេស្ងប់ឲ្យផោះផោះថាលេងគ្នាអត់លុយជីវិតដុកឯងបើលុយទៅនៅក្នុងកបោមហ្នឹងមើលឲ្យខ្ញុំឃើញមានដល់មិញអត់មានទេអើយអាចរឹកវាក់លុយហ្នឹងទៅកោះកាតហ្នឹងឯងទៅទៅសុំឲ្យឯងគ្មានលុយណាឲ្យទៀតអត់យកយើងធ្វើអីពុលគ្នាទេគ្មានយកគ្មានអីឯងទៅហើយមិនបាច់សង្ឃឹមទេណាកុំមើលងាយថាពីខ្វិននេះអត់ពីយើងខ្ញុំដេកស្រាប់ការអូនសុំតោះកាអើយឯងមើលថាឯងពីខ្វិននេះវាមិនបាច់ហ្មងកាភ្លាមហ្មងអូនប្រយ័ត្នតែយប់ឡើងតែរត់ទៅតើផត់ទៅយកប្តីអាល្អល្អណាស់មិនបានយកប្តីអាច្រឹកចឹកឯងងាប់ឲ្យចាំតើបើផ្លែងមើលពីខ្វិននេះយកប្តីមិនបាច់ទៀតតែតើផត់ទៅអើយមិនលាមម៉ែអើយម៉ែក្មេកឪក្មេកខ្ញុំម៉ែតាហាណាម៉ែឪម៉ែឪនេះគ្មានម៉ែឪយើងណាទៀតទេពូមីងថាតែទួយយ៉ាងណាក៏ខ្ញុំប្រូតូកូលដែរមុនទៅក៏លៀម៉ែឪខ្ញុំដែរម៉ែមិននៅទេនោះគាត់ហ៎ម៉ែពុកក្នុងនាមកូនប្រុសតកូនម្នាក់ហើយក៏អរគុណម៉ែពុកនឹងបានជួយថែរក្សាកូនរយៈពេល7ឆ្នាំនេះអើហើយនឹងមុនកូនទៅនឹងកូនសូមជំរាបលាឲ្យមានតំណែងកុំឲ្យថាទៅនឹងអត់មានតំណែងប្រាប់ម៉ែពុកទៅចង់កូនម៉ែណាឪណាដែលចង់ឲ្យកូនព្រាត់ព្រះបែកបាក់គ្នាមិនចង់ទេម៉ែស្រឡាញ់កូនណាស់កូនប្រសាមានតែមួយមកពីណាស់ណាធ្វើម៉េចបាននិស័យកម្មឯងវាមិនមែនគូយើងនិយាយពីធម៌ព្រះចាស់ហ្នឹងធម៌ព្រះត្រូវហើយធម៌ព្រះវាមិនមែនគូវាបានគ្នាប៉ុណ្ណឹងក៏ចែកទៅគ្នាទៅទៅចាស់កូនម៉ែមិនអីទេធ្វើម៉េចមកត្រូវជ្រុលចឹងហើយនោះមុនកូនទៅកូនសូមប្រាប់ត្រង់មួយអើប្រាយទៅនិយាយមកត្រង់មកកូនកូនស្រឡាញ់ឲ្យម៉ែឲ្យពុកហ្នឹងអើអើកវល់មកឯងទុកនៅលើធ្នើហ្នឹងកូនលួចលក់បាត់ហើយមិនឯងថាវាត្រង់មែនក្មេងក្មេងត្រង់ចឹងហ៎ខ្ញុំដោះទុក5 6ថ្ងៃហ្នឹងត្រង់មកវាអីចាប់ហើយចាប់ហើយលុយពុកទុកក្បាលខ្នើយ50 000ហ្នឹងកូនយកចាយអស់ហើយអញទុកថ្លៃលុយថ្លៃគូគេផងវាធំត្រូវវាស្មោះម៉ោះមែនវាស្មោះមែនអើទៅចាស់កូនចាស់កូនទៅបងក៏ណាស់ដែរអាវារៀបរាប់រឿងលួយរបស់ហ្នឹងក៏ឈរស្ដាប់ទៅណាតាមិនប្រតកូលឯងហ្នឹងប្រតកូលខាងលួយហ្នឹងហ៎ឯងគេប្រាប់ត្រង់ទៅក្លោបបាត់ទៅដល់ចោលគ្នាពេញផ្ទះ3នាក់ក្នុងមកគេដឹងហើយចោលវាតែមួយទេបែបើសិនឱកាសកូនចង់នៅ2ខែទៅអូយម៉ែទៅចុះទៅទៅចុះណែបើនៅ2 3ខែទៅកោឯងមិននឹមនឹងប្រហែលទៅនៅកុំសួរហើយលាយកោទៀតហើយបងផ្ទះនឹងគាត់លក់តិចហ្មងបងលក់ឲ្យបានបងរបៀបនឹងឯងវ៉ាន់ទៅទៅទៅចុះនោះជើងចុះកូនជើងចុះអរគុណដែលកូនយកកវលម៉ែចាំអាចម្រើន
តើទៅស្អីមុនបងទៅខ្ញុំអត់មួយខ្ញុំបាត់ដឹកអោបឯអោបឯអោមកចូលមកអោមកនេះអោបឯទៅបាយអោបឯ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 មកចូលមកបាយអើលោកក្រោយលុយឈប់ទុកបាក់ណោយតែអាលីអើយឈប់លុយធនាគារអត់បាក់អាលីលុយកូនតាមងអានេះអូអាលីលុយកូនចឹងណាមិននឹកស្មានថាវាដល់ថ្នាក់ក៏ប៉ុណ្ណឹងណាក៏ប្រសាម៉ៃរើឲ្យនឹងចឹងឯងអើតើអញទទួលខ្លួនខុសឥឡូវដែលម៉ែរើឲ្យណាឥឡូវវាទៅហើយមកគូក្បាលនេះអីមែនអត់តែប៉ុណ្ណឹងឯងស្អីទៀតម៉ែនេះគូគួយអាលីទៅពុកហ៎បែនម៉ូតូគ្រឿងម៉ូតូវាស៊ីខ្ទេចអស់ហើយអាម៉ូតូជីរងថ្ងៃណាចាំមកជាអាលះចង់ធ្លាក់ហើយហ្នឹងហើយលុយម៉ៃមិនថាលុកបុកអស់ហាមើលស្អីលុយម៉ៃទុកក្នុងទូក៏អស់ដែរអាលុយ200ហ្នឹងទៅយកដែរអស់ហើយអូយអាចាំបាក់ឆាយទៅអាលីបាក់ឆាយហើយជួយវាប៉ិនដឹងកន្លែងនេះបាក់ឆាយម៉ៃថាម៉ៃអត់200ក្បាលមួយអើលុយខ្ញុំសាប់រងឆ្នាំតែពីទូចមកដល់មកប៉ុណ្ណឹងចាំប្រមាណក្នុងកូនជ្រូកខ្ញុំខំញន់មិនដឹងតែក្តិតកូនជ្រូកផោងណាវាចាស់តាប់អូអញមើលវាតបសោះវាមនុស្សមែនតើមិនដឹងមនុស្សចឹងម៉ាលីយ៉ាយ៉ាញយួតខ្លួនហីញយួតចែទៅបច្ចេកទៅឲ្យវាទូលហែកយកទៅទូលហែកទូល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 មកខ្ញុំមិនហិចទេអត់ទេឲ្យវាទូលទៅវាមិនដោះទុកដោះសោកដោះកម្មពីឬកូនមានសិទ្ធិសេរីភាពកូនអាចម៉េចខ្ញុំដល់វាបំផ្លាញយើងចឹងពេកខ្ញុំចង់អាកាស្អែកឌឺវាហ្មងអូយតកាជាមួយអាណាណែទុកឲ្យខ្ញុំហើយខ្ញុំណារ៉ោម្ដងអើយទៅហើយហ្នឹងស្អីហ្នឹងហ៎ថៃអំហ៎លេងគ្នាហើយថៃបានលេងគ្នាហ៎អូយពូសាហ្នឹងអូយខ្ញុំរហូតហ៎រឿងមិនខ្លះក៏ប្រាប់ម៉ៃមើលហ៎ខ្ញុំគ្រប់បែបគ្រប់យ៉ាងអើនៅមួយម៉ៃបានដែរប្រើខ្ញុំទេអើម៉ៃមានតែនៅប្រើកូនម្ដងណាទៅនៅមួយគេប្រើខ្ញុំទៅជាត់ថៃជាត់កពឹសជាត់ថៃជាត់កពឹសកដាវាស្រែអើកដាក្តៅហ្នឹងហីដល់ឲ្យលុយមានប្រមទិញទេសុំចិត្តប្រើខ្ញុំទៅជ្រកទៅជាត់អាហើយវាមិនទៀតវាមានរឿងអីទៀតហ៎ហើយរឿងទូរស័ព្ទខ្ញុំឆាតថាខ្ញុំចេះថាខ្ញុំចុះនាងដល់ម៉ែទៀតហ៎នាងដល់ម៉ែទៀតតែឥឡូវលេងហីលេងខ្ញុំហីយេណៃយកដៃស្អីឆាតទាំងម៉ែទាំងកូនអើបើថៃទៅអាណាឆាតទាំងម៉ែទាំងកូនអបិឆាតជិះមកគេលេងអើគេអ្នកលេងតាហើយឥឡូវកូនអញមកដល់ផ្ទះហើយម៉េចចំណែនឃើញគេលេងគ្នាហ្នឹងហើយយកគេមិនបានហ្នឹងហើយមុខអាក្រក់ចិត្តអាក្រក់ខ្លាំងណាស់មីងស្អីចង់ស្អាតលឿនហ្នឹងទៀតណាគូខ្ញុំយកដែរបើចរិតមិនល្អមិនយកគេអីក៏គេមិនយកខ្លួនឯងវិញកុំតំកើខ្លួនពេកឆាតទាំងម៉ែទាំងកូនចឹងបានគេលេងក្បាលចោលអើវាទើក្បាលអីនាងឯងអញឆាតលុយអញតាខ្ញុំក៏មិនយកដែរមិនយកឲ្យទៅកូនអញក៏វាមិននៅព្រឹកដែរតែបាយចុកមិនដឹងអីចឹងវាលឺវាចឹងឃើញទេហាហើយទូទួយតាកូនអញត្រង់បាននេះគេដៀលម៉ែអញ្ចឹងអាកូនអញមកហ្នឹងល្អហើយអើវាលេងក៏លេងទាំងមិនខ្វះទេស្រីក្នុងលោកមកកកោកនេះមិនម៉ែខ្វះអីអើយកទៀតទៅពេញភូមិមកកូនមើលម៉ែខ្ញុំទួមួយមកដូចឆោតកាលណាតូចតែបាត់ឲ្យលេងម៉ែអូឲ្យកូនឯងហីលែងម៉ែហ្នឹងគឺដោយសារតែម៉ែឆាតហ្នឹងគាត់ប្រច័នម៉ែគាត់បិទសិតម៉ែម៉ែមានទូរស័ព្ទរឿងហេតុអីមកខាត់ម៉ែមិនឲ្យឆាតមិនឲ្យស្គាល់គេគាត់ឯងអញ្ចឹងហើយនៅតែក្នុងផ្ទះងាប់តែក្នុងផ្ទះហ្នឹងកុំឲ្យ
ល់ណាអឺធ្វើមិនបានងាប់គាត់ខឹងម៉ែឆាតនឹងឯងអើចោលមិនបានរឿងឆាតនោះលោកអើយចុះមកគេលេអត់ខំម៉ែអូអ្នកមានសួរសួរអើមកហាក្រោយណាទៅអូអូភ្លេងអោបាអាហេអោបាអោគ្នាអាត្រីទៅណាបាត់ហើយអាអញឃើញនេះត្រីនេះទូអញស៊ីហើយអេថាឈប់ខ្លាំងហ្មងបងអូមានភ្ញៀវមានបលឺនេះអូនិយាយមកកាមកើតហ្មងមកកណោអេអើយមីឯងមានទទួលភ្ញៀវមីងទៅខ្ញុំលេងនេះទៅខ្ញុំប្រកាន់អីបើណាអ្នកមកមានការអីដែរនេះថាមកនេះគេថាវាអត់សមអត់តំណងទេសេះមកណែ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 ឡើងខាងហើយស៊ីស៊ីអញអត់ទៅហេមិនហ្នឹងអត់ទៅចាស់និយាយគ្នាម្បាននេះពូម៉ាអរិទ្ធហ្នឹងចាពូម៉ាអរិទ្ធអាឡើងឲ្យខុសសិតរបស់វាទុកឲ្យវាលេងហើយមកចាំយើងនិយាយមកណានិយាយដូចពូត្រូវអាថានិយាយមកឲ្យខុសដែរអញថយនាងអើយឡើងត្រីស្ដាប់ចាស់និយាយសោះអញ្ចឹងអ្នកអើយឡើងត្រីសូនលហៀងលហៀងតាឡើងត្រីអញចោះទូដូចវាត្រូវរើគ្នាស៊ីលេងស៊ីលេងដាក់មួយលេងដាក់មួយលេងចេះទេដាអើយបានណាខ្ញុំវាមិនគួរខាងស្រីមកនិយាយខាងប្រុសទេបងខ្ញុំស្គាល់ដែរឯងយល់ដែរណាអើឃើញណែម៉ាយអីឃើញថាមានកូនកំឡោះមួយចឹងវិញឡងឋានពេកហើយខ្ញុំនិយាយថាអើមិនថាខ្ញុំស្អីនេះមកចូលទៅដឹងប្រុសទេចាមានស្អីទេបាទថាធ្លាប់រៀនឯជាមួយគ្នាអូរៀនជាមួយគ្នាតើវាធ្លាប់ស្គាល់គ្នាស្គាល់គ្នាដែរហ្នឹងហើយវាអត់ទាន់មានពន្ធទេហ៎អត់ទាន់មានទេបងវានៅកន្លោះទេអូនៅកន្លោះទេបាទធ្លាប់ស្គាល់គ្នាជាមួយស្រីពីនហ្នឹងដែរតើវាធ្លាប់រៀនជាមួយគ្នាប៉ុន្តែខ្ញុំគ្រាន់តែចង់សួរថាបងកូនខ្ញុំអាប្តីមុននោះវាលែងលះគាត់ព្រះទៅបាត់ទៅហើយបាត់ទៅហើយកូននេះដូចថាពីម៉ាយទៅចាស់ហើយនឹងវាស៊ីបាត់ហើយបានហើយជើពីម៉ាយហ្នឹងអាចមិនអត់អត់អីទេរឿងខ្ញុំកូនខ្ញុំຕົកលើខ្ញុំខ្លាចលោកកូនណូខ្ញុំមិនគិតរឿងមេម៉ាយមិនមេម៉ាយទេបងខ្ញុំគិតតែរឿងថាឲ្យតែចិត្តបានចិត្តបានរាប់គ្នាថែសាគ្នាណាហើយអើយក្រោយអត់ស៊ីទេអាទូកហ្នឹងញ៉ាប់ណាស់អើយហួរតែចាស់និយាយអីមិនបានសោះនេះហើយរឿងកូនចៅចាស់មិនលែងគ្នាយូរលែងគ្នាយូរហើយមិនដេកមុនកូនមីកំពើទេអូកូនពៅហ្នឹងឯងអូពៅថាល្បីថាឆាតហ្នឹងហើយទូសាប់អូមានដាឆាតហ្នឹងស្គាល់ច្បាស់ហ្នឹងឆាតឆាតរមូតតែទូសាប់លែងនេះដាច់ដាច់ហើយអីបងសង្កាត់អីលែងលះចាមិនអីទេរឿងកូនខ្ញុំຕົកលើខ្ញុំចាស់ខ្ញុំធានាបាទចាអើយណែតាវាប្រលែងសេះវាលែងសេះហើយទូក៏វាលែងបានដែរណែកូនអញណាមែនកូនតែឯងទេក៏មិនចេះដឹងក្នុងរឿងកូនអញអើមីខ្ញុំនិយាយអុកនេះតើមីកុំប្រកាន់ក្មេងបងអើយកុំប្រកាន់វាលែងអុកណានោះវានេះរឿងកូនចាស់និយាយរឿងអុកតើបងអេអាដាគាត់ថាចេះទៅនំពោះឲ្យក្មៃៗពីរនាក់ទៅលេងក្រលគូក្រោយស្រុកនិយាយគ្នា
អោយវាលេងហ្នឹងទៅយកតង់ពីវាតាជើងជើងមានតែរួចចោលជើងទេតាមានមួយមានពីរមានពីរមាន3ហើយក៏រួចថ្លៃក៏រួចថ្លៃហោកដែរតែតែបង្កាយស៊ីអើយលេងឲ្យស្ងាត់តិចមើលវើយញ៉ាំតែមិញចាបងមានផ្សាស់ទៀតបងណែដើរយចេះទៅកុំកែប្រកាន់អីយើងអូមិនប្រកាន់ទេបងវាចាស់ថាមាត់ចាប់មាត់ព្រាបហ្នឹងបាទលោកអាខ្ញុំនៅឃើញបួតដាឯងក៏មានចរិតរឹកពីល្អបាទដល់និយាយថាតាំងពីពូជបោមកនិយាយថាពូជជាកូនប្រកែប្រកាន់ចាចាមិនថាខ្ញុំចូលទៅដឹងទេហើយបើអញ្ចឹងណែបើថាបើយើងត្រូវគ្នាឲ្យម៉ែដាឯងចូលទៅផ្ទះខ្ញុំវិញទៅចាខ្ញុំចូលណាបងអត់អីទេបងស៊ីហើយដូចទៀតស៊ីហើយដូចទៀតប៉ុណ្ណាបងវាខ្លាចទៅអរកូនវិញអូវាយល់ថាកូនខ្ញុំវាមីម៉ាយវាអត់អីទេបងលើខ្ញុំលើខ្ញុំលើខ្ញុំកូនខ្ញុំតាមខ្ញុំទាំងអស់លើខ្ញុំតែខ្ញុំចាក់ការឲ្យស៊ីមានចិត្តទេស៊ីមានចិត្តទេបើកូនស៊ីហើយដាច់មកស៊ីដាច់មកកូនគាត់ម៉ែវារូបគាត់ណាស់ណាយីបុនទៀនណាដាក់មកមកឡាដាក់មកតោដល់កង់ដល់ដល់រំបុនណាភាពរៀបសារណាចុះចុះតែឡានត្រីឡានត្រីត្រីហេត្រីនោះមកថាស៊ីស៊ីក៏មករបៀបស៊ីលេងស៊ីលេងហ្នឹងវិញស្គនេះណាម៉ាកូនអញស៊ីលេងស៊ីលេងហ្នឹងណាយាយស្រួលបួលមកពីអាប្រុសហ្នឹងណាវាអត់កណាត់ហ៎ខ្ញុំនិយាយស្អីដល់កូនមីចានិយាយអីមិញខ្ញុំនិយាយអង្ត្រីត្រីអុកហើយនិយាយត្រីហ៎មិញនិយាយស្រីហ៎ខ្ញុំនិយាយត្រីតាអូចឹងហ៎នេះម៉ែវាឯអាមកស្រុកគេគេចេះឆ្លោះជាមួយក្មេងណាវិញលោកមិនចេះខ្មាស់គេយាយរឿងត្រីអត់ចូលក្នុងកូនឯងស្រីមែនគេចេះតែល្អអញ្ចឹងវាលេងគ្នាវាតាតែសុំទោសតាដាអើយអូយមិនបាច់ទេបងរឿងប៉ុណ្ណឹងបាយចោចោស្ដាប់ជាវាច្រឡំនៅស្ដាប់ច្រឡំហើយខ្ញុំសួរវ៉ាងឯងហ្នឹងតាគ្រូសាននៅដែរអីលេងចូលស៊ីទេបងចូលស៊ីទេបងចាលេងអូយខ្ញុំទៅសាបងឯងទាំងពីរអ្នកនេះទៅណាទាំងគូទាំងគូហើយនិយាយបងប៉ាវិញស្គាល់តាំងពីកន្លោះហ្នឹងកន្លោះហ្មងហ្នឹងតាំងពីកន្លោះហ្នឹងមានបានស្គាល់តែអ្នកអត់ទេរៀនមួយគ្នារៀនមួយគ្នាតាចាអូអូយចុះប្តីប្រពន្ធហ្នឹងវាមិនបាររឿងរ៉ាវរហូតដល់បែកបាក់គ្នាហ្នឹងខ្ញុំបាក់និយាយបងអើយនិយាយទៅវាវែងឆ្ងាយបាទគាត់តាគេប្រាប់រឿងក្នុងក្រៅនោះខ្ញុំមកសួរនំទីងទួចហ្នឹងអូឆ្លោះគ្នាបាច់ណាបាច់ណីក៏បានជារឿងលេងលាក់គ្នាហ្នឹងណាបងអាបែកបាក់សនុកតវិញអាលេងគ្នាងាយតណាតែពេលចុងក្រោយខ្ញុំសួរនំអារឿងអ្នកចាក់ប្រាប់ឲ្យគេមកប្រាប់ពាក្យហ្នឹងមែនផងវាអត់រឿងប៉ិនចាមិនរឿងប៉ិតផងហើយមិនចាំដល់អញ្ចឹងតែឯងបែកបែកគ្នាបាត់ហើយដឹងនិយាយថាមិនមានកូនពូនចាចាដឹងនិយាយថាមិនបងដល់អញ្ចឹងអរិយមនុស្សវាមានខ្លះឆោតចឹងដែរតាឆោតជឿគេជឿឯងមិនឆ្លោះប្រពន្ធក៏មានលេងគ្រឿងសារអបយោជលេងលេងអីក៏ដោយលេងលោតដូចកែលេងអញថាលេងលេងហើយលេងលេងនេះអញលេងទេតែមានមូលហេតុអញមិនចេះលេងលេងទេលេងមិញឲ្យលេងលេងទៅខ្ញុំនិយាយខ្ញុំអុកនេះតានេះវាអត់ព្រមលេងណៃចេះនិយាយស្អីឲ្យជន់ដណោតឯងហ្នឹងហ្មងទៅយើងឯណាគាត់ទៅទៀតហើយលេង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 ចំលេងមិនស៊ីទៅទេហេស៊ីទៅទេមិនលេងហើយលេងណាណៃអដាចាបើប្រងចូលចូលថ្ងៃណាមកមិនប្រាប់គ្នាមុន3ថ្ងៃមុន4ថ្ងៃមុនឲ្យដឹងលោកគ្រៀមទុកអីឯបងអើយត្រៀមស្អីនេះខ្ញុំស្រឡាញ់ត្រៀមតែដេញត្រៀមតែដេញខ្ញុំចូលហើយកុំឲ្យខ្ញុំបងខ
ខ្ញុំស្រឡាញ់ពូជបងឯងបាទអញ្ចឹងមកថាខ្ញុំនឹងវាចង់ជាប់និស័យនឹងគ្នាដែរហ្នឹងណាបាទអាពីនកូនបងឯងហ្នឹងមានកូនមានចៅហ្នឹងអូយមានកូនស្អីមានប្តីដូចអត់ប្តីដែរហ្នឹងវាអត់ចោះចម្រង់គ្នាផងអូចឹងល្អហើយបងហើយណែបើចឹងណែអាចចូលបាត់ឯងបើចឹងអូមិនអីទេលើខ្ញុំទាំងអស់កូនខ្ញុំស្ដាប់ខ្ញុំទាំងអស់ចាលើម្ដាយទាំងអស់អូអរគុណណាចាខ្លាចគីឡូកូនវាប្រកាន់កូនអត់ទេវាអត់ប្រកាន់មានម៉ាយអត់ទេអត់ប្រកាន់ព្រោះវាធ្លាប់ស្គាល់ហើយវាធ្លាប់រៀនមួយគ្នាវាស្គាល់វាបន់ឲ្យតែម៉ាយអាវាអញ្ចឹងហ្នឹងចា